បាទមើលតែមាត់ភ្លក់ទៅដឹងហើយថាឆ្ងាញ់ឬក៏មិនឆ្ងាញ់តោះយើងទៅរៀនធ្វើកញ្ឆាយច្របល់ទាំងអស់គ្នាគឺយើងមានកញ្ឆាយទឹមបារាំងតបមកយើងហាន់កញ្ឆាយរបស់យើងរៀងស្ដើងស្ដើងបាទវែងវែងវែងចឹងមកតបមកយើងហាន់ខ្ទឹមបារាំងរបស់យើងឲ្យស្ដើងស្ដើងចឹងដែរមកវាហើយយើងហាន់ម្ទេសវាស្ដើងស្ដើងទុយទុយទុយចឹងដែរមកហើយយើងហាន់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 វាឲ្យតូចឲ្យមាត់ចឹងមកស្រួលដល់ពេលយើងញ៉ាំទៅវាចូលជាតិឲ្យហិលល្អចឹងណាដាក់គ្រឿងបាទយើងដាក់បាទទឹកត្រី2ស្លាបព្រាមកបន្ទាប់មកយើងដាក់ទឹកស៊ីអ៊ីវ1ស្លាបព្រាមកឬហើយយើងដាក់ស្ករស1ស្លាបព្រាមកឬហើយទឹកខ្មេះកន្លះស្លាបព្រាមកឬហើយយើងដាក់ខ្ទឹមកន្លះស្លាបព្រាដែរមកម្សៅម្ទេសរបស់យើងហ្នឹងដាក់យកពណ៌វាហ្នឹងបាទឬហើយយើងកូរវាច្របល់លាយគ្រឿងនឹងឲ្យចូលឬហើយបានយើងយកវាមកច្របល់ជាមួយនឹងបន្លែរបស់យើងហ្នឹងឲ្យវាចូលជាតិច្របល់យើងច្របល់ល្ងចូលឬហើយយើងចុងក្រោយនេះគឺយើងដាក់ប្រេងល្ងចូលមកគឺជាការស្រេចតែម្ដងហើយយើងច្របល់វាពី3សពជុំទៀតមកហើយយើងភ្លក់វាមកតើវាឆ្ងាញ់ឬមិនឆ្ងាញ់បាទចឹងយើងភ្លក់មកបាទយើងមើលតែមាត់ខ្ញុំអ្នកភ្លក់ទៅដឹងថាឆ្ងាញ់ឬមិនឆ្ងាញ់ហ្នឹងបាទធ្វើដៃឲ្យមេដៃទៀតបាទគឺឆ្ងាញ់តែម្ដងបាទបើសិនជាបងប្អូនខ្វះគ្រឿងថែមចង់បានរសជាតិមិនទៀតថែមមកតែខ្ញុំសម្រាប់របស់ខ្ញុំខ្ញុំធ្វើបែបនេះគឺវាឆ្ងាញ់តែម្ដងបាទគឺខ្ញុំភ្លក់រហូតបាទភ្លក់ឆ្ងាញ់ឆ្ងាញ់ឲ្យមេដៃមួយបាទ។